សូមព្រះជាម្ចាស់ព្រះជាម្ចាស់បានប្រកបដោយព្រះពរតាមប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានអាហារមកផែនដីនេះឲ្យទូបង្គំបានញ៉ាំទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនញ៉ាំណែអីຕົកទៅញុំញ៉ាំអរគុណហូបអញ្ចឹងឯងបានថត់មុនតែមិញ3ចានហើយឥឡូវអ្នកដេញចានទៀតអាហ្នឹងហើយកាត់បន្ថយការចំណាយលុយបានដាល់វាទៅហូបហូបអូដល់កាត់ភ្លៀងមកវិញដល់ផ្ដាសាយទៅឡើយឯងនឹងបានឯងប៉ុណ្ណាអត់មកអត់ផងអត់មកអត់មកអត់មកមុនឯងកូនណាគេទៅទៅណាកូនចាយនៅក្រោមមកចាគេហៅតាម៉ែទេកូនមើលថែម៉ែឪចឹងហើយកុំឲ្យម៉ែពិបាកចិត្តណាញ៉ាំអានចាប់ទៅគូថាអត់ហួរអើអំទោអា